បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបាននឹងធ្វើការចែករំលែកក៏ដូចជាបង្ហាញនៅវីដេអូថ្មីដោយខ្ញុំនឹងធ្វើការបង្ហាញតាំងពីខ្ញុំកាត់វីដេអូដំបូងរហូតដល់ទីបញ្ចប់អញ្ចឹងទៅលើការកាត់គឺខ្ញុំកាត់នៅក្នុងAdobe Premiere 2020ដោយសារវា2022ខ្ញុំដាក់ទៅគឺគេថា version វារីកខ្ពស់អញ្ចឹងប្រើប្រាស់រៀងតាក់អញ្ចឹងខ្ញុំបដូរមក2020វិញអញ្ចឹងបងប្អូនទាំងគ្នាដើម្បីកុំឲ្យចំណាយពេលវេលាយូរអញ្ជើញទៅទស្សនានៅក្នុងវីដេអូដែលខ្ញុំបានធ្វើទាំងអស់គ្នានៅក្នុង computer បាទតោះសូមអញ្ជើញ
បាទអរគុណបងប្អូនទាំងនេះសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាវីដេអូក្រោយៗបងប្អូនគាំទ្ររបស់ខ្ញុំហើយវីដេអូខ្ញុំនឹងមានការអាប់ដេតថ្មីបន្ថែមទៀតអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះទេបាទបាយបាយបងប្អូនទាំងនេះអរគុណ